ចាសសូមជម្រាបសួរពុកម៉ែបងប្អូនខ្ញុំអមរារារាវលជាថ្មីទៀតហើយជាមួយនឹងសម្លបែបខ្មែរដែលខ្ញុំបានទិញគឺគាត់ថាប្រលិតប៉ុន្តែខុសពីយើងនៅស្រុកខ្មែរពណ៌ក្រហមមែនទេពុកម៉ែបងប្អូនអញ្ចឹងខ្ញុំគិតថារំចង់ប៉ុន្តែគាត់ថានៅអូស្ត្រាលីយើងហ្នឹងគឺមានតែប្រលិតពណ៌នឹងឯងបើសិនជាពុកម៉ែបងប្អូនស្គាល់ច្បាស់សូម comment ជួយប្រាប់ចម្លើយដល់ខ្ញុំផងប៉ុន្តែខានប៉ះពាល់នឹងឃើញរូបពិតបែបនេះយូរឆ្នាំដែរអញ្ចឹងពេលខ្ញុំឃើញគាត់ដាក់លក់ហ្នឹងខ្ញុំក៏សុំឲ្យគាត់ទុកមួយគីឡូនឹងសម្រាប់ស្លោផងឆាផងពុកម៉ែបងប្អូនរសជាតិវិញគឺឆ្ងាញ់ចាញ់ផ្លិតយើងនៅស្រុកខ្មែរទេចាសុំទោសផងនេះជាអារម្មណ៍ផ្ទាល់ខ្លួនចាក្រៃលោកពុកម៉ែបងប្អូនខ្លះគាត់ចូលចិត្តទៅគាត់ថាឆ្ងាញ់អញ្ចឹងទៅណាខ្ញុំមានអារម្មណ៍ថានៅស្រុកខ្មែរយើងដូចថារសជាតិផ្លិតខ្មែរយើងឆ្ងាញ់ចាធម្មតាដាំនៅដីអូស្ត្រាលីរៀងខុសផ្លែកបន្តិចចាខ្ញុំសកសម្បកចេញដូចនៅស្រុកខ្មែរដែរពុកម៉ែបងប្អូនខ្ញុំបង្ហាញក្នុងវីដេអូដើម្បីឲ្យកូនចៅបានស្គាល់ចាហើយខ្ញុំអត់ប្រើកាំបិតកាត់ទេដោយសារខ្ញុំចង់សកយកសម្បកបន្ថែមទៀតអញ្ចឹងខ្ញុំកាច់ហើយសបាយផងឬសូវផោះនៅឃើញដូចសម័យនៅពីក្មេងចាពុកម៉ែបងប្អូនធ្លាប់ពេលដែលកាច់ប្រលិតហើយហ្នឹងគឺយកឈើចង្កឹះត្បាល់ចាអូពុកខ្ញុំចូលចិត្តណាគាត់អង្គុយត្បាល់នឹងដើម្បីបានអស់ទៅសៃបន្ថែមទៀតចាពុកម៉ែបងប្អូនខ្ញុំលាងសម្អាតច្រើនទឹកណាចាផលិតហ្នឹងហើយខ្ញុំត្រាំមកស្ទុះចឹងទៅត្រីនេះគឺកូនយកមកអោយចាខ្ញុំដាក់កកហើយខ្ញុំក៏យកចេញមកអញ្ចឹងមិនបានដូចថាមានអីសពបែបសពយ៉ាងឬថានេះកំតិចកំទីសល់ពីអូតែលចាប្រហុកខ្លះសណ្ដាន់ហើយនឹងមកអមចាពេលទៅផ្ទះមិត្តភ័ក្ដិអត់កាត់ទេដល់ពេលខ្ញុំទិញនៅផ្សារទេពុកម៉ែបងប្អូនចំពោះវិធីស្លគឺសាមញ្ញធម្មតាចាយើងដាក់ទឹកទៅប្រហែលជា1លីត្រអីហ្នឹងល្មមផលិតត្រីអីចឹងណាដាំឲ្យពុះមកហើយដាក់ប្រហុកចំពោះប្រហុកហ្នឹងដាក់តាមចូលចិត្តទៅខ្ញុំដាក់ប្រហែលជាមួយស្រីបាយដែរហ្នឹងចាខ្ញុំដាក់សណ្ដាន់មុនហ្នឹងដើម្បីឲ្យចេញជាតិណាចាបើសិនជាពុកម៉ែបងប្អូនស្លស្លឹកអំពិលយើងបង់ក្រៅយើងទៅចាពេលដែលសណ្ដាន់ចេញជាតិល្អហើយហ្នឹងទើបខ្ញុំបង់ត្រីហើយត្រីនេះគឺថាឆាប់ឆ្អិនទេមិនត្រូវការយូរទេចាហើយផុយពេលឆ្អិនអញ្ចឹងទៅដូចថាពេលពុះហ្នឹងខ្ញុំក៏ដួសពពុះហើយឆ្អិនហ្នឹងលើកឡើងមកចាដើម្បីកុំឲ្យគោទៅបែកវល់ហ្នឹងបងប្អូនប៉ុន្តែខ្ញុំមិនតស្ងោសណ្ដាន់ហ្នឹងរហូតទាល់តែចេញជាតិជាមួយនឹងប្រហុកអញ្ចឹងមកពេលដែលខ្ញុំភ្លក់មើលសណ្ដាន់ខ្ញុំចេញជូរល្អហើយហ្នឹងទើបខ្ញុំដាក់ប្រលិតចូលចាប្រលិតហ្នឹងគឺខ្ញុំដាក់តែពាក់កណ្ដាលទេទុកខ្លះដើម្បីឆាចង់សាកមើលឆារសជាតិឆ្ងាញ់មិនដែរអញ្ចឹងណាចាតែឆាផលិតខ្ញុំអត់មានបានថតវីដេអូថតអីទេពុកម៉ែបងប្អូនចាអូខេឥឡូវនេះផលិតរបស់យើងគឺទុនល្អហើយពុកម៉ែបងប្អូនអាចភ្លក់មើលបន្ថែមជូរបន្ថែមទឹកត្រីបន្ថែមស្ករអំបិលប៊ីចេងអីតាមនឹងអញ្ចឹងណាដល់ពេលខ្ញុំភ្លក់ទៅឃើញថាប្រៃល្មមរបស់ខ្ញុំហើយអញ្ចឹងខ្ញុំថែមតែប៊ីចេងទេព្រោះអីទុកជ្រលក់ដូចថាដាក់ជាមួយទឹកត្រីខាងក្រៅទៀតអីទៅឆ្ងាញ់អញ្ចឹងណាចារួចហើយទើបខ្ញុំបន្ថែមត្រីនេះកូរឲ្យសប់ទៅឲ្យក្ដៅត្រីតាមពិតមិនជាយូរទេត្រីហ្នឹងចាហើយទើបខ្ញុំបង់មកអមហើយនឹងខ្ទឹមសពុកម៉ែបងប្អូនហូបម្ទេសដាក់ម្ទេសមកអូឆ្ងាញ់អស់ស្ទះចាសម្លម្ជូរប្រលិតសម្លម្ជូរប្រលិតបង់មកអមរបស់ខ្ញុំនៅពេលនេះគឺ
អស់ហើយពុកម៉ែបងប្អូនហើយបើសិនជាចូលចិត្តសូមកុំភ្លេចជួយ like ជួយ share ជួយ comment ជួយ follow page ខ្ញុំម្នាក់មួយផងខ្ញុំអមរាសូមអរគុណសូមជម្រាបលាហើយយើងនឹងជួបគ្នាជាមួយនឹងវីដេអូផ្សេងៗទៀតនៅពេលក្រោយសូមអរគុណ bye bye